មកខ្ញុំតាក់តងដែរនឹងចាំមុននឹងអ្នកមីងមានស្ដាប់វិទ្យុដែរអត់ទេខ្ញុំបើកមើលដែរតែអត់កង់ឃើញអូអញ្ចឹងខ្មួយសុំជំរាបប្រាប់អ្នកមីងចេះថាមានប្រិមត្តគាត់លើកទឹកចិត្តច្រើនថាកុំឲ្យអ្នកមីងកាត់ថ្លៃពីព្រោះដោយសារយើងបានតែរូបរាងកាយកូនយើងអាចបង្កើតចិត្តកំណត់គេបានចាចាព្រោះចេះអ្នកមីងយើងត្រូវរៀនបោះបង់ហ៎យើងត្រូវរៀនបោះបង់ពីគេអ្នកមីងមិនមែនជាធុងសម្រាមដែលយករឿងគ្រប់យ៉ាងមកស្ទុកលើបន្ទុករាងកាយរបស់យើងបានទេអ្នកមីងហើយយកបងអសុំជាបកាចិត្តអ្នកមីងស្ដាប់ធម៌ទៅណោះឲ្យខ្លួនឯងរៀងចេះលះបង់អាផ្លូវចិត្តបែបយើងចង់បាននឹងចោលទៅពីព្រោះធ្វើម៉េចអ្នកមីងអើយបើយើងកើតមកយើងមានកម្មណាអ្នកមីងជឿថាមនុស្សយើងម្នាក់ៗកើតមកមានសម្ពាយកម្មហ៎ខ្ញុំគាត់ចិត្តថាខ្ញុំធ្វើអីខុសដាក់កូនអីមើលចាំតែគាត់ស្ទើរលេសុំបីតែស្អាតខ្ញុំមិនដែរឲ្យគាត់គក់ដែរខ្ញុំគាត់ចិត្តឲ្យតែកូនធ្វើអីចាំសុបាយចិត្តខ្ញុំបងទៅពីលេអូឲ្យតដល់បីបាត់សុបបយ៉ាងជួយឲ្យគាត់ធ្វើបាត់ចិត្តខ្ញុំយ៉ាងនឹងយល់យល់មីងយល់ដោយសារតែគាត់អ្នកមីងថែគាត់ពេករហូតដល់អាចនិយាយបានថាគាត់អាងគាត់ខាងគាត់ខូចរបៀបគាត់ធ្វើអីស្រែកតាមពូចិត្តគាត់អញ្ចឹងហ៎អញ្ចឹងមិនខ្មួយបកតាមព្រមគាត់ផ្ដាំថាអ្នកមីងបង្កើតបានតែរូបរាងកាយគេទេអ្នកមីងមិនអាចបង្កើតចិត្តគេបានទេអញ្ចឹងកុំធ្វើបាបខ្លួនទៀតគេធ្វើបាបអ្នកមីងប៉ុណ្ណឹងទៅហើយហេតុអីអ្នកមីងត្រូវធ្វើបាបរាងកាយរបស់អ្នកមីងទៀតសួរខ្លួនឯងមើលអ្នកមីងធ្លាប់អោបខ្លួនឯងម្ដងទៅដែលបានយកដៃមកអោបខ្លួនឯងអត់អ្នកមីងអត់ដែរទេអត់ដែរសុំថាអត់ដែរត្រៃកូនសុំថាអត់ដែរកូនធ្វើកាយចិត្តសុំថាយកជីវិតខ្លួនឯងដូចជីវិតកូនបានណែអ្នកមីងអ្នកមីងហត់នឹងពពោះចាំគេមក9ខែ10ថ្ងៃហូបអីក៏ត្រូវតមខ្លាចប៉ះពាល់ដល់កូនពេលកូនចាំសម្រាប់កូនអ្នកមីងត្រូវថែគេទៀតពួកខ្លាចចំណូលគេឈឺគេអីដល់ពេលគេធំឡើងអ្នកមីងត្រូវមកទឹកភ្នែកដើម្បីគេទៀតអ្នកមីងអត់ចេះថាខ្លួនឯងលំបាកពេកគេហ៎ចាំតែយកកាត់ចិត្តដែរអត់អីបើមិនហត់អីក៏ចាប់ធ្វើបានចាំខ្ញុំតែចិត្តអត់បានចិត្តអូដល់វាចាប់ចាប់ទៅអ្នកមីងធ្វើអត់បានដោយសារតែបច្ចុប្បន្ននេះអ្នកមីងទំនេរពេកនៅតែផ្ទះដូច្នេះអ្នកមីងកើតរោគអត់ផ្សុកណាហើយក៏នឹកមនុស្សនៅជុំវិញខ្លួនអញ្ចឹងអ្នកមីងសាកល្បងរកអ្វីធ្វើមើលបើអ្នកមីងអត់មានការងារធ្វើអ្នកមីងខ្ពួយប្រកាសរកការងារឲ្យអ្នកមីងឲ្យប្រឡំបាត់ប្រលប់ចោលយប់ឡើងគឺអស់កម្លាំងគេងហ្មងអត់មានអារម្មណ៍នឹកខ្លួនចាំរកការងារធ្វើចាំរកការងារធ្វើអត់បានដែរអត់ទេខ្ញុំធ្វើតែចង់ឃើញដល់ផ្ទះគេលៀនតាໃຜទៅវិញអត់ដល់ដៃនឹងខ្ញុំធ្វើដែរខ្ញុំដល់រកការងារធ្វើដែរដូចតែអត់ទាន់ខ្ញុំហងចាក់ខ្លួនខ្ញុំទៅផ្ទះរបស់ខែជិះហ្នឹងអូអត់អីទេអ្នកមីងកុំបារម្ភអញ្ចឹងអ្នកមីងសន្យាជួយខ្មួយថែទាំខ្លួនឲ្យល្អរក្សាខ្លួនឯងឲ្យមានសុខភាពល្អខ្មួយប្រកាសរកការងារឲ្យឥឡូវអ្នកមីងនៅម្ពឹងឯកន្លែងខែខ្ញុំនៅពេញនឹងតែអត់ទៅតួតកាយខ្ញុំមកការងារដល់មកធ្វើផងណាស់ការអ្នកមីងចេះឲ្យគេខ្លាខ្ញុំចង់ធ្វើអនាម័យហើយខ្ញុំចេះធ្វើម្ហូបអញ្ចឹងធ្វើម្ហូបការងារចេះចាចេះធ្វើម្ហូបហើយចេះឲ្យគេទៀតនិយាយទៅងាយខ្ញុំធ្វើក្រុមចាក់បន្តែខ្ញុំចេះការងារផ្ទះសម្បែងឃើញចង់ធ្វើធ្វើអីនោះហើយខ្ញុំចង់ធ្វើអនាម័យអីដូចថាចូលមកហ្មងចេញមកហ្មងយើងមកផ្ទះយើងវិញចឹងណាអូនចាក់ការងាររោងចក្រពីមុនអ្នកមីងធ្វើផ្នែកអីពីមុនរោងចក្រនោះខ្ញុំធ្វើខ្លាំងកាប់ឡាវកាប់ឡាវឯងហើយកាប់ក្រួយបាទកាប់ឡាវកាប់ក្រួយបានឥឡូវចេះក្មួយនឹងប្រកាសរកការងារឲ្យអ្នកមីងអ្នកមីងមានវិធីមួយក្មួយឲ្យយោបល់ទី1អ្នកមីងត្រូវរកការងារឲ្យខ្លួនឯងរវល់ប្រឡំបាត់ប្រលប់ចូលដូចក្មួយថាអញ្ចឹងណាពេលអ្នកមីងរវល់មានអារម្មណ៍ថាខុសផ្លាយគេពីមុនក៏កូនចេញពីផ្ទះដែរតែអ្នកមីងអត់កើតទុកដល់ថ្នាក់ហ្នឹងឯងព្រោះអ្នកមីងរវល់ជាមួយការងារត្រូវឯងចាអូនប៉ុន្តែដល់ពេលមករយៈនេះអ្នកមីងនៅតែផ្ទះហៀទៅលើផ្ទះក៏អត់មានមនុស្សនៅក្រៅផ្ទះក៏អត់មានអ្នកមនុស្សនៅបាយក៏ម្នាក់ឯងចាអញ្ចឹងយើងចាប់ដាំនឹកបើនឹកប្តីយើងទាប្តីមកក៏អត់កើតគេជាប់ការងាររបស់គេអញ្ចឹងសល់តែកូនមួយហើយបានជាអត់មានកូននៅក្បែរទៀតអញ្ចឹងអ្នកមីងកើតរោគទុកទីថាតូចចិត្តខ្លួនឯងហើយប៉ះចាំអ្នកមីងមើលតែ Facebook ច្រើនពេកហើយមើលតែរឿងរូបភាពនោះដែលវាប៉ះពាល់ផ្លូវចិត្តណាអត់សូវបានស្ដាប់ធម៌ទេអ្នកមីងហត់តែកើតសេចក្តីទុកនៅក្នុងផ្លូវចិត្តតែទៀតធ្វើឲ្យអ្នកមីងគេងយប់ឡើងអត់លក់បណ្ដោយ
ដល់គេងអូនជុំទៀតហត់តធ្វើបាបខ្លួនឯងទៀតអញ្ចឹងអ្នកមីងដល់ពេលទៅត្រូវមកថែខ្លួនយើងវិញណាអ្នកមីងចាអូនអ្នកមីងនៅស្អាតហេតុអីបានកាន់នេះខាតអ្នកមីងនៅស្អាតកូនអ្នកមីងស្អាតអ្នកមីងណាយំប្រប៉ុណ្ណឹងហើយការຕົកប្រប៉ុណ្ណឹងហើយសាច់នៅភ្លឺតដែរអញ្ចឹងអ្នកមីងឲ្យតែមានទឹកលុយបន្តិចមានការងារបន្តិចថែខ្លួនបន្តិចអ្នកមីងមិនដឹងស្អាតល្មិចទៅបាទចាអូនចាខ្ញុំជឿថាអ្នកមីងនឹងស្អាតហើយរឹងមាំជាងនឹងទៀតណាអ្នកមីងអើតែការរកការងារជូនអ្នកមីងឲ្យសន្យាកុំធ្វើបាបខ្លួនឯងទៀតណាយប់នឹងហូបបាយកេងលូឲ្យស្រួលហើយស្ដាប់លោកទេកុំស្ដាប់អ្វីកុំ Facebook បាត់ Facebook ចោលមួយរយៈពេលសិនហើយបើស្ដាប់ក៏ស្ដាប់តែលោកទេកន្លែងលោកទេណាដែលទេបែបអប់រំផ្លូវចិត្តយើងកុំឲ្យយើងពេកត្រអាយើងទៀមទីអីពេកអញ្ចឹងណាបានឲ្យជីវិតចាចាស្គាល់ហើយហើយឲ្យមើលខ្មោចព្យាយាមហើយបន្តិចទៀតធានាថាតិចទៀតនឹងមានអ្នកតាក់តងមកឲ្យការងារទៅកាន់អ្នកមីងបានចាខ្ញុំចង់បានការងារឃើញឈប់ៗបានស្អីក៏ល្អអត់អើយអើយចាចាអរគុណអត់អីឲ្យបានជួយខ្ញុំចាចាឈប់យំណាអ្នកមីងយំច្រើនតែឈឺក្បាលចាគេសាតាច្រើនផងថាចាប់ដើមថែទាំខ្លួនឲ្យខ្លួនឯងស្អាតមកវិញណាចាអរគុណច្រើនអើយខ្ញុំជឿថាតិចទៀតលពូក៏មកកូនក៏មកកូនក៏មកដែរតិចទៀតតែគាត់ព្រោះកូនណាអ្នកមីងស្លាប់មកហមម្ដងឯងចាំចំណាំមើលឥឡូវគេតែមានស្លាប់បាក់រួចឯងគេទៅហើយតែតិចទៀតបាក់ស្លាប់ទៅវិញហើយតែអ្នកមីងត្រូវការពៀកុំឲ្យគេយករបស់ធ្លាប់ក្នុងផ្ទះទៅបានទៀតកុំឲ្យស្រួលស្រួលទៅមនុស្សតែកាលណាស្រួលទៅអ្នកមីងអត់ចេះប្រឹងទេហើយខូចអ្នកមីងបើបានយកទៅចាក់ម៉ូតូមកយកបងបលួចង់បានទូរស័ព្ទយកបងបលួឲ្យអីមើលឲ្យតែអត់ជួយអង្គការងារបែរទៅយកសុខមិនតែលុយទៀតក៏ជួយអត់មានបងវិកីទេខ្ញុំអត់មានការងារទេចាអ្នកមីងអើបានអត់ជួយហកការងារអីធ្វើចាចាអូនគួយសុំសុំមួយអ្នកមីងល្អអញ្ចឹងມັນមានបានមានប្តីជា PM ត្រូវឯអ្នកមីងចាហើយហើយអ្នកមីងជំនុំមកស្ដាប់បង្គាប់ម្ដាយឪពុកអ្នកមីងណាស់មែនអត់ទេចាចាតែម្ដាយឪពុកអ្នកមីងកាចណាស់មែនទេមិនសុំអីបានណាស់ចាចាហើយគាត់ជាអ្នកមីងបាត់តឹងរឹងណាស់ហើយណាចាថាលេអត់ហើយអញ្ចឹងអ្នកមីងត្រូវប្រាប់អ្នកបាត់ឲ្យដូចម្ដាយឪពុកអ្នកមីងដែរចិញ្ចឹមអ្នកមីងមកតឹងរឹងរបៀបម៉េចទៅអ្នកមីងដើរដោយកន្លងធំមានប្តីធ្វើដល់ PM អញ្ចឹងអ្នកមីងត្រូវតែធ្វើអញ្ចឹងដូចគ្នាដើម្បីឲ្យកូនស្រីយើងនេះដើរដោយកន្លងធំដែរព្រោះពេកខ្លះស្រួលពេកមិនមែនជាការអប់រំមនុស្សទេធ្វើឲ្យគាត់ខូចវិញបាទចាអូនចាចាអញ្ចឹងឥឡូវជួយទឹកភ្នែកងូតទឹកឲ្យស្អាតចាំទទួលការងារណាអ្នកមីងណាក្មួយនឹងអាចចង់តាមលេខហ្នឹងណាអ្នកមីងសន្យាណាចាចាឯងអត់សម្លាប់ខ្លួនទេអញ្ចឹងអ្នកមីងសន្យាទៅព្រមមិនក៏ប្រាប់ខ្ញុំសន្យាខ្ញុំឈប់សន្យាបិអូនបងអូនអរការងារអីធ្វើបានយកដឹងស្អែកជិតទៅធ្វើការភ្លាមចាឲ្យតាមការងារធ្វើចាអញ្ចឹងអរគុណអ្នកមីងចាអរគុណច្រើនអូនបន្តពីកណិការធ្វើការសន្យាហើយតែកណិការមិនទាន់មានព្រមទេមកឲ្យការងារទេអូនបាទណាមិនអត់បាទតាបងស្រីគាត់ទៅមកណាមិញយកសន្យាតែខ្លួនអីយកលែអារម្មណ៍ដែលចង់ជួយគេសន្យាមុនឲ្យចាំមករកក្រោយព្រោះធ្វើម៉េចឲ្យលឺពាក្យមកថាសំខាន់ឲ្យគាត់ស្ងប់ចិត្តសិនសម្រាប់ខ្លួនខ្ញុំខ្ញុំស្ងប់ចិត្តរបៀបអញ្ចឹងព្រោះដូចកណិការនិយាយអញ្ចឹងមកពីមុនគាត់រវល់គាត់មិនពេកទេកូនគាត់ចេញមែនតែម្ដងហ្នឹងណាតែលឺនេះគាត់ថាទុកខាងនេះថាការងារក៏អត់ទេអត់ចំណូលហៀទៅលុយបង់ថ្លៃម្លូម៉ូតូក៏ម៉ូតូកូនយកទៅហៀថ្លៃទូរស័ព្ទក៏កូនយកទៅថ្លៃផ្ទះក៏ប្តីមិនដឹងឲ្យអត់ហើយក៏អត់ចំណូលទាំងអស់ហៀមកពេលហូបបាយម្នាក់ឯងបងមកអញ្ចឹងគាត់ចាប់ដើមប្របាក់ចិត្តអញ្ចឹងមិនចាំទុកថាជួយជីវិតមនុស្សម្នាក់ឲ្យការងារមួយខ្ញុំខំបងក៏បានដែរខ្ញុំសន្យាមួយគាត់ថាបានយ៉ាងហ្នឹងហ្នឹងហើយឥឡូវប្របាក់ជួយតាក់តងមកបន្តទៀតដល់លើមិញតាឥឡូវមានមានមកអ្នកតាឈរនេះច្រើនអរគុណបងហើយហ្វាយមួយចម្ដានខាងនេះយល់តែខ្ញុំមួយកណិការឿងអីក៏ធ្វើបាយតែបងប្អូនរបស់យើងណាបាទយល់តែនៅពេលដែលយើងស្វាសក់នឹងគ្នាផ្ទះមួយយើងសង់តែពីរថ្ងៃហើយកណិការខ្លះតែយើងមួយបាយឆ្វេងមួយបាយស្ដាំតើតែខ្ញុំឲ្យកណិការនេះគឺថាបងប្អូនណាខ្លួនពីរជីវិតមួយបងប្អូន
ហ្នឹងហើយតែក្នុងអត់អែទេតែកុំធ្ងន់ធ្ងរដល់ប៉ុណ្្នឹងពេកអត់ខ្ញុំនិយាយឲ្យតែក្នុងអត់អែតាអូថាយាយតោះមើលសំសំសំខាន់ប្រែមកតែគាត់តាក់តងមកមើលត្រង់គេគឺអ្នកមីងចន្ទុយអស់សំតោក្បាលនេះសំ17គាត់តាក់តងមកហ្នឹងក្បាលអីបាទទូរស័ព្ទអីក្បាលហ្នឹងទូក្បាលក្បាលហ្នឹងបាទចាហ្នឹងឯងគាត់តាក់តងមកហ្នឹងគឺមុនត្រង់គាត់ក៏លើកទឹកចិត្តអ្នកមីងដែរគាត់សំជួយមកអញ្ចឹងណាបន្ទាប់មកហ្នឹងគាត់ថាអត់អីទេបើសិនជាអ្នកមីងគាត់ផ្លាស់ប្ដូរគំនិតថាឥឡូវនេះឈប់កាលាឈប់ពិបាកច្រើនជាមរកាងារដើម្បីដោះដំណុលគេដាក់មួយធ្វើខ្លួនឯងរវល់អត់ស្អីមានពេលកាត់ច្រើនអញ្ចឹងទៅគាត់ផ្ដល់ឱកាសការងារឲ្យហ្នឹងគឺកូនស្រីរបស់គាត់ហ្នឹងលក្ខណៈថាអ្នករស់ស៊ីអញ្ចឹងទៅជួយលក់ដូរវិកូនគាត់ទៅក៏ឲ្យលុយលក្ខណៈថាលុយថ្លៃបាយលុយថ្លៃការលក់របស់គាត់ហ្នឹងគឺឲ្យមួយថ្ងៃ 20,000 ទេឲ្យលុយថ្លៃបាយអីអញ្ចឹងតែមានដល់មកទៅចែកដាក់វិញអញ្ចឹងហីតានេះណាគាត់នឹងពេញនឹងពេញនឹងពេញហើយនឹងបងប្រុសមួយទៀតនឹងលេខ085នេះគឺគាត់ប្រាប់ថាគាត់នៅចិត្តបងស្រីដែរទេចា៎មិនគាត់ប្រាប់ទីតាំងមកថានៅចិត្តបងស្រីដែរគឺអូនៅទូសកែចា៎ហើយគាត់ប្រាប់ថាគាត់នៅបរិភ្នំពេញថ្មីអូនៅចិត្តហ្នឹងគេគ្នាបាទចា៎ហើយគាត់ប្រាប់ថាចា៎ឥឡូវហ្នឹងឲ្យអ៊ំអាចបងស្រីហ្នឹងគាត់ទៅនៅទៅធ្វើការផ្ទះគាត់ក៏បានដែរធ្វើការតាមមកផឹកឲ្យមួយថ្ងៃទេល្ងាចអាចទៅឡប់ផ្ទះវិញអូនៅចិត្តហ្នឹងអញ្ចឹងទៅហ្មងទៅបាទហ្នឹងហើយតែចិត្តហ្នឹងហ្មងទៅបងស្រីដែរទៅបាទអត់ហើយអត់ដែរប្រែមកបើកតមកហ្នឹងគឺសនចិន8គាត់ថាចេះបើសិនជាគាត់ចង់រកការងារធ្វើហ្នឹងជាការងារនៅក្នុងផ្ទះហ៎បងបាទការងារផ្ទះដែរណោះបាទទីតាំងគាត់ហ្នឹងផ្ទះទៀតអូនការងារផ្ទះការងារផ្ទះមានច្រើនចា៎ងាប់ក៏ធ្លាប់ឲ្យបងរងធ្វើការងារក្នុងផ្ទះដែរបាទទេបងរងនៅមិនមែនតែក្នុងផ្ទះទេនៅក្នុងបន្ទប់ទៀតហ៎បងរងអើយគាត់ធ្វើការងារក្នុងផ្ទះក្នុងបន្ទប់គាត់បោះជួលគាត់ហាត់ប្រានគាត់លើកដោះគោអីចឹងទៅស្រីពើបាទមិនចម្លើយវិញបកាយតាអវងហ្នឹងហើយខ្ញុំនៅផ្ទះអវងបាទចេះចិត្តតែនៅអវងបាទអវងឲ្យចាស់យើងហាត់ប្រានយើងមិនរុញលុតជង្គង់រហូតចាឥឡូវស្រុកជិះមកយើងបានជម្រើស2យើងបានជម្រើសអូយមិនមែនជម្រើសតែ2ទេឥឡូវយើងធ្វើម៉េចយើងឲ្យលេខទៅកាន់អ្នកបងគាត់ទៅតោះគាត់ទៅតោះគាត់រើសមើលកាយងារគាត់ទៅបានគាត់ទៅតាមខ្សែនេះអូនទៅគាត់ផ្ទាល់ទេតែគាត់ទៀតនិយាយមួយគាត់ម្ដងទៀតគាត់ស្វាគមន៍គាត់មើលមានការងារហើយឥឡូវនេះបាទគាត់ចាំតែយកលេខទៅបានហ្នឹងហើយសួរគាត់មើលជំរឿគាត់នេះដូចបងនៅក្បែរគាត់អាផ្ទះគាត់ដែរនៅក្បែរនឹងបារីសាំព្រោះអ្នកមីងគាត់ឲ្យទៅលក់ដូរមួយកូនគាត់ក៏ម្យ៉ាងបាទតែបងគាត់ឲ្យធ្វើការនៅផ្ទះគាត់នៅទួលសកែមួយគ្នាក៏ម្យ៉ាងហ្នឹងហើយចាំសួរគាត់ទៅហើយមានប្រិមិត្តផ្សេងផ្សេងទៀតច្រើនគួរសាំដែរចាំឲ្យលេខទៅគាត់ទាំងខ្សែទៅហើយគាត់តាក់តងតាមហ្នឹងទៅប៉ុន្តែតែមួយទៀតហ្នឹងគឺគាត់នៅទួលសកែសាប់ជំរាបសួរអ្នកមីងចាជំរាបសួរអូនអ្នកមីងកំពុងស្ដាប់វិទ្យុវិញនៅយ៉ាងស្ដាប់ស្ដាប់តែអត់ទាន់ឃើញអត់ក៏ស្ដាប់តាម app ហ្នឹងហើយអ្នកមីងចាឥឡូវមានជម្រើសការងារណាអ្នកមីងតាមមកផ្លូវប្រិមត្តគាត់អាណិតអ្នកមីងគាត់ចង់ឲ្យអ្នកមីងរឹងមាំទីមួយហ្នឹងគឺអ្នកមីងគាត់តាក់តងមកគាត់ប្រាប់ថាបើសិនជាអ្នកមីងសន្យាថារឹងមាំហើយធ្វើអីបានហើយគាត់មានកូនគាត់ដែលរស់ស៊ីលក់ដូរអញ្ចឹងទៅអ្នកមីងអាចលក់ពេលផឹកពេលថ្ងៃអញ្ចឹងហើយត្រឡប់ទៅផ្ទះវិញគាត់ឲ្យថ្លៃមួយថ្ងៃ20,000ហើយនឹងថ្លៃមកហូបផ្សេងទៀតអាហ្នឹងមួយណាអ្នកបងអ្នកមីងចាចាចាបងប្រុសហ្នឹងគាត់នៅខាងតួសកែដែរហើយគាត់ចង់ហៅអ្នកដែលធ្វើការងារផ្ទះគាត់ដល់ព្រលឹមឡើងដាំបាយដាំទឹកមើលការខុសត្រូវផ្ទះសបាយគាត់អញ្ចឹងទៅហើយល្ងាចឡើងមើលការខុសត្រូវបាយទឹកហើយយប់ឡើងអាចទៅផ្ទះខ្លួនឯងវិញបានហើយអញ្ចឹងពីរជំរើសឯងនៅមានប្រិមិត្តផ្សេងទៀតទាំងអស់5ខ្សែអញ្ចឹងខ្លួននឹងជួននៃទាំងអស់ហ្នឹងទៅអ្នកមីងហើយអ្នកមីងចាំតាក់តងសួរនាំលក្ខខណ្ឌការងារគាត់ដល់ខ្លួនឯងណាចាអរគុណច្រើនអូនអើយអាចតាមធ្វើពីស្អែកទៅក៏បានឬក៏មិនអ្នកមីងចោះចាជាមួយពួកគាត់ដល់ខ្លួនឯងហើយប្រដិតមើលដាក់ខណ្ឌការងារដល់ខ្លួនឯងណាព្រោះខាងកណិការក៏អត់ស្គាល់ពួកគាត់ដែរដោយតែកណិការអត់ស្គាល់អ្នកមីងដូចគ្នានឹងប៉ុន្តែដោយចិត្តចង់ជួយគ្នាទៅវិញទៅមកចឹងអ្នកមីងប្រដិតមើលលក្ខខណ្ឌការងារដល់ខ្លួនឯងណាចាអរគុណចាសូមអរមានអីអរគុណទៅកាន់ប្រិមត្តរបស់ ABC ហ៎ដែលគាត់លើកហើយក៏អរគុណគ្នាចាអរគុណច្រើនខាង ABC ជួយឥឡូវខ្ញុំនៅនំរៀនទៅ10ទេលើកទៅឲ្យសូមអីខាង ABC នឹងជួយខ្សែឲ្យកូនដល់មកម្ដាយទាំងផងនឹងខ្ញុំនៅរឹងមាំចាចឹងសន្យាថាបន្ទាប់ពីមានការងារនឹងធ្វើហើយតែធ្វើការឲ្យរឹងមាំរងចាំកូនបើមកក៏មកក៏មិនអីក៏មកបើមិនមកក៏អត់បន្តែសំខាន់អ្នកមីងនៅតែប្រកាសរកតដែរធ្វើតែមករកម្ដាយវិញប្រកាសរកកូនទៅខ្ញុំរឹងមាំខ្ញុំក៏ប្រកបការងារបានធ្វើខ្ញុំអរគុណខាង ABC នេះបានជួយផ្ដល់ការងារឲ្យខ្ញុំចាមែន ABC ព្រមិត្តរបស់ ABC ដល់ឲ្យបាទអ
អង្គទីខ្ញុំអរគុណច្រើនដែលមានចិត្តអាណិតខ្ញុំនិងកូនធ្វើបានខ្ញុំឲ្យមានខាងABC ទៅទឹកចិត្តខ្ញុំរងមមណែអ្នកមីងសំណាងល្អយើងជួបគ្នាលើក្រោយអ្នកមីងសោយសបាយហើយរីករាយម្ដងណែអ្នកមីងណា